លំហាត់សិលកាយថ្នាក់ទី9នៅក្នុងលំហាត់នេះគេឲ្យយើងរក x នៅក្នុងសមីការ x ស្វាយគុណ200បូកឬការ៉េនៃ6គុណនឹង x ស្វាយគុណ198ស្មើនឹងឬការ៉េ2បូកឬការ៉េ3កតាឲ្យ x ស្វាយគុណ199បាទចឹងដើម្បីដោះស្រាយលំហាត់នេះយើងគ្រាន់តែលើកដុំនឹងទៅអង្គទី1ទៅយើងអាចទាញ x ជាកតាបានហើយក្នុងនឹងយើងមើលពេលដែលយើងលើកទៅយើងអាចទាញ x ស្វាយគុណ198នេះជាកតារួមបានដោយសារតែអានឹងតូចជាងគេហើយយើងដោះស្រាយបន្តទៀតទៅបាទអញ្ចឹងយើងលើកដុំនេះទៅអង្គទី1ដោយសារតែនេះ x ស្វាយគុណ199វាធំជាង198នេះអញ្ចឹងលើកវាយើងបដាក់ចន្លោះផ្ដើមមកអានេះដាក់នៅខាងចុងហ្នឹងរៀបតាមលំដាប់ដូចត្រីចុកបាទអញ្ចឹងយើងបាន x ស្វាយគុណ200ហ្នឹងនៅដដែលចឹងដុំនេះពីមុខវាបង្កប់សញ្ញាបូកលើកទៅទៅជាដកអញ្ចឹងដកឬការ៉េ2បូកឬការ៉េ3ហ្នឹងវងជាប់មក x ស្វាយគុណ199បាទនេះបូកឬការ៉េ6គុណនឹង x ស្វាយគុណ198អញ្ចឹងកណ្ដាលលើកទៅអស់អង្គទី2នេះវាស្មើនឹង0បាទនៅពេលដែលអង្គទី2ស្មើ0យើងឃើញថាខាងមុខនេះយើងអាចទាញណា x ស្វាយគុណ198ជាកតារួមបានពីអានេះទៅសំតូចអញ្ចឹងយើងទាញ x ស្វាយគុណ198មកអញ្ចឹង x ស្វាយគុណ200កណ្ដាលទាញ x ស្វាយគុណ198ជាកតារួមវាបានអី x ស្វាយគុណ200បានន័យថាវាស្មើនឹង x ស្វាយគុណ198គុណនឹង x ស្វាយគុណ2ទៅអីក្រេនេះអញ្ចឹងទាញប៉ុន្តែជាកតារួមបានវានៅសល់អីក្រេនិយាយបានអីក្រេនេះសូមដាក់គ្នាវិញដកចានេះឬក្រេ2បូកឬក្រេ3អញ្ចឹងកាលណាយើងទាញ x ស្វាយគុណ198ទៅវានៅសល់ត្រឹមតែ x ចានេះបាត់អស់ហើយនៅសល់តែឬក្រេនៃ6ស្មើនឹង0បាទអញ្ចឹងយើងឃើញថាផលគុណនៃ2កតាស្មើ0បាទថា x ស្វាយគុណ198នេះនឹងកន្សោមនឹងផលគុណនឹងស្មើនឹង0អញ្ចឹងកាលណាផលគុណស្មើ0គេទាញបានកតានីមួយនីមួយស្មើ0អញ្ចឹងគេបាន x ស្វាយគុណ198ស្មើ0អញ្ចឹងប្រមាណស្វាយគុណ198ស្មើ0គឺមានតែ x នឹងស្មើនឹងចូលជាយើងបានឃើញរឹសមួយហើយគឺ x ស្មើនឹង0អញ្ចឹងជាបន្តទៀតគឺយើងឲ្យកតាទី2នេះគឺ x ការ៉េដកឬការ៉េ2បូកឬការ៉េ3គុណនឹង x ហ្នឹងបូកឬការ៉េនៃ6ស្មើនឹង0បាទអញ្ចឹងយើងបន្តដោះស្រាយសមីការនេះទៀតសមីការនេះប្រសិនបើយើងចេះទ្រឹស្ដីបទបញ្ជាក់គឺទាញបានវាយ៉ាងងាយតែម្ដងបាទអញ្ចឹងបើយើងចេះទ្រឹស្ដីបទបញ្ជាក់គឺយើងអាចទាញបានងាយដោយសារតានេះផលបូកនេះគឺឬការ៉េ2បូកឬការ៉េ3ហ្នឹងកាលណាបើយើងយកគុណចុះនេះចេញឬការ៉េនេះ6នេះអញ្ចឹងបានន័យថាចម្លើយរបស់វាហ្នឹងគឺឬការ៉េ2ហើយនឹងឬការ៉េ3ហ្នឹងឯងដើម្បីកុំឲ្យសាក់ញ៉ាំច្រើនយើងអាចបើសិនតែយើងអត់ចេះអាទ្រឹស្ដីបទបញ្ជាក់ហ្នឹងយើងដោះស្រាយដោយពលាតវាទៅយើងពលាតវាហើយចាំចាប់វាជាកតាមកវិញអញ្ចឹងឥឡូវខ្ញុំដោះស្រាយតាមវិធីពន្យាឲ្យដាក់ជាផលគុណកតាមកវិញអញ្ចឹង x ការ៉េអញ្ចឹងយក x
គុណនឹងឬ2នេះមកឲ្យគុណសញ្ញាដកទៅវាបានដកឬករេ2គុណនឹង x អញ្ចឹង x គុណឬករេ3ហើយកុំភ្លេចគុណសញ្ញាដកនេះបានដកឬករេ3គុណនឹង x បូកឬករេនៃ6ស្មើនឹង0ត្រង់ហ្នឹងយើងចាប់ដៃគូវាថ្មីមកនេះអានេះចាប់2ហ្នឹងជាកតាមកយើងបានអីចឹងទាញ x ជាកតារួមយើងបាន x កតាឲ្យយើងនៅសល់ x មួយទៀតអានេះនៅសល់ដកឬករេ2ចឹងក្នុងនេះឬករេ3នៅឬករេ6នេះក៏វាមានឬករេ3ដែរបានន័យថាវាមកពីឬករេ3គុណនឹងឬករេនៃ2ហ្នឹងអញ្ចឹងយើងទាញឬករេ3ជាកតាទៅទាញដកឬករេ3ជាកតាចឹងយើងបាន x ចឹងបបោកទាញសញ្ញាដកជាកតាយើងបានទៅជាដកវិញចឹងនេះនៅសល់ឬករេនៃ2ស្មើនឹង0ដូច្នេះយើងប្រកាសជាឃើញឬករេ x ដកឬករេ2នេះដូចគ្នាយើងទាញអញ្ចឹងយើងបាន x ដកឬករេ2កតាឲ្យ x ដកឬករេ3ស្មើ0ដូច្នេះគេប្រកាសជាបានអីគេចឹងត្រង់ហ្នឹងគេបានផលគុណកតាស្មើ0គេទាញបានអីទៀតគេបាន x ដកឬករេ2ស្មើ0អញ្ចឹងទាញបាន x ស្មើឬករេ2អញ្ចឹងមួយកតាទៀតគឺ x ដកឬករេ3នេះស្មើ0ដូច្នេះទាញបាន x ស្មើឬករេ3អញ្ចឹងសរុបមកឬរបស់វាមាន3 x ស្មើ0x ស្មើឬករេ2និង x ស្មើឬករេ3ដូចនេះ x ស្មើ0 x ស្មើឬករេនៃ2មួយទៀត x ស្មើឬករេ3